បាទសួស្តីប្រពន្ធបងប្អូននរថ្ងៃនេះយើងបន្តពីលោកគ្រូរំលឹកមេរៀនរួចហើយបងប្អូននរថ្ងៃនេះជាមួយលោកគ្រូដើម្បីទីជួលតើមេរៀនថ្មីចង់តែថាមេរៀនថ្មីយើងថ្ងៃនេះយើងនឹងរៀនអំពីអ្វីបាទអញ្ចឹងអ្នកនរគ្នាតាមតាមដែរមួយលោកគ្រូបាទតើមើលមើលលោកគ្រូមានរូបភាពសម្រាប់បងឯងអ្នកនរគ្នាតើចាប់ដើមបាទលោកគ្រូមានរូបភាពចំនួន5សម្រាប់បងឯងអ្នកនរគ្នាបាទអ្នកនរគ្នាប៉ិនមើលរូបភាពទាំង5អ្នកនរគ្នាយល់ថាយ៉ាងម៉េចបាទរូបភាពទាំងអស់នេះសុទ្ធតែជាអ្វីបាទ ជារូបភាពគេนมអីអ្នកណាថាนมបាទมันមិនមែនนมទេបាទបាទนมគេបោះចោលហ្នឹងទេបាទมันមិនមែនទេមិនមែនนมទេបាទគឺជារូបភាពនីយម2ផ្ទះអมันមិនមែនផ្ទះទេគឺសំសម្រាប់តាមនីយម2សម្រាប់มันយ៉ាងហេះបាទកន្លែងនេះក៏មានសម្រាប់គ្រប់រូបភាពទាំង5សោះតែមានសម្រាប់តើការដាក់ຕົកសម្រាប់បែបនេះត្រឹមត្រូវដែរឬទេ បាទពិតជាមិនត្រឹមត្រូវទេមែនទេបាទបោះចោលព្រះព្រានេះມັນហៅຕົកឯងគឺគាត់ចោលព្រះព្រាតែម្ដងមែនទេបាទនេះនេះនេះចិត្តផ្សានេះរូបភាពខាងក្រោមនេះនេះចិត្តផ្សាផងនេះមានម៉ូតូមានអីនេះមានសម្យ៉ាប់មកបែបនេះប្រហែលជាផ្សាហើយហើយមានផ្ទះនៅក្បែរហើយសួតទៅសម្រាមសួរថាຕົកអញ្ចឹងល្អអត់ពេលដែលក្លិនស្អុយនៃសម្រាមនេះមកពេលមានមេកភ្លៀងមានអីមកមានតកើមានអីមកវើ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 កមកនោះសួរថាតាជាងអាចនៅសុកអត់ ក្លិន <People> ស <esvoir> <Sess> ្អុយមកភាយភាយភាយចូលមកច្រមុះយើងមកស្រួលយើងស្រួលហ៎បាទអត់ស្រួលទេបាទប៉ះពាល់ដល់សុខភាពយើងមែនទេចុះខាងនេះវិញនេះនៅណាអូនបាទអ្នកនរគ្នាគុណមើលមើលបាទនៅណាបាទគឺនៅក្រៅស្ពីននេះប្រកាសជានមានបាទនេះនេះកន្លែងនេះស្ពីនចឹងកន្លែងនេះអាចនឹងមានទឹកឲ្យបាទនេះទឹកនេះទឹកមកអាចនឹងមានទឹកអីគឺទឹកតែម្ដងនេះបោះចោលទឹកតែម្ដងនេះកន្លែងនេះទឹកឯខាងនេះបាទរវាងពួរទឹកសមុទ្រនេះហើយ បាទបោះចោលសម្រាប់ដំឡើងពេញទឹកបាទសួរថាអញ្ចឹងល្អអត់បាទអត់ល្អទេហេតុអីមិនដាអត់ល្អនេះយើងមិនបានប្រោរប្រាសទឹកនេះផងចុះត្រីយើងគិតមើលត្រីនៅក្នុងទឹកនេះអាចរູ້អត់អត់នោះទេហើយបើទឹកនេះប្រហូរទៅតុនលេមិនដែរប្រហូរទៅតុនលេត្រីងាប់ឯងងាប់ពិតបាទហើយបើត្រីអត់ងាប់មនុស្សទៅប្រោរប្រាសទឹកតុនលេសួរប៉ះពណ៌ឯងបាទប៉ះពណ៌ប៉ះពណ៌អឺ mình mình នៅទីក្រុងតាអូលោកគ្រូមិនដែលប្រាទឹកទលេផងខ្ញុំតែប្រាព្រមប្រាតែទឹកម៉ាស៊ីនបាទអត់ទេបន្តែពួកអ្នកនេសាទទៅនៅតាមទលេនោះគាត់ត្រូវការប្រើហើយអ្នកនរគ្នាដូចជានៅមុខវាំងរបស់យើងបាទកន្លែងទលេចាក់ទៅមុខមិនចឹងដល់នេះឃើញឯងកូនទុកតូចតូចដែលគាត់តម្រេតខ្លួននៅលើទឹកហ្នឹងបាទគាត់ប្រដាច់ខ្លួននៅលើទឹកហ្នឹងគាត់ប្រាប្រាស់ទឹកនឹងឯងបាទក្នុងការធ្វើមកហោធ្វើអីឬមួយក៏គាត់បាទ ហូទឹកឬក៏គាត់ធ្វើអីដល់តាមានហើយប្រាប្រាស់ទឹកហ្នឹងហីអញ្ចឹងវាប្រកាសជីប៉ះពាល់ដល់សុខភាពគាត់ហើយបើប៉ះពាល់ដល់សុខភាពគាត់គាត់យកត្រីមកបត្រី VC សម្រាប់ CE ទៅវាដ ாய் បាទមានរោគមកជើងយកត្រីមកទៅវាតគ្នានឹងឯងបាទប៉ះពាល់គ្នាដូចគ្នាបាទតំទៀតចុះខាងនេះវិញបាទជាប្រភេទលដល់សម្រាប់ហ្នឹងតែសូម្បីតែលហ្នឹងលអត់បាទអត់លទេហេតុអីពុំមានផ្សាយមកវាបំពល់ដល់បរិបរិឋានហើយមិនថាបំពល់ពួរដល់កាណាផ្សាយច្រើនអញ្ចឹងផ្សាយនេះវា ប ضم ទឹកទៅលើមិនចឹងហ៎វាប៉ាងទៅលើតាមរយៈខ្យល់វារសាទៅវាទៅជប់ជាមួយពពកពេលដែលភ្លៀងធ្លាក់មកនោះធ្លាក់អាអាកំទេចផ្សែងនឹងមកដែរនោះវាបង្កើតបានជាគេភ្លៀងអាភ្លៀងអាស៊ីតមិនចឹងហ៎ភ្លៀងអាស៊ីតប៉ះពោះដល់បាទប៉ះពោះដល់សុខភាពយើងហ៎ប៉ះពោះប៉ះពោះដល់ដំណាំហ៎ប៉ះពោះបាទអញ្ចឹងប៉ះពោះមិនពួកកណ្ដាភ្លៀងអាស៊ីតកាន់តែច្រើនសម្បូរភ្លៀងអាស៊ីតអញ្ចឹងធ្វើឲ្យអីគេដំណាំมันមានគេហៅថា អឺផលបានល្អទេបាទភ្លៀងឫស៊ីតកណ្ដាច្រានវាអត់ល្អទេបាទមួយទៀតបាទខាងនេះវិញនៅតាមផ្លូវនៅឲ្យគ្នាមើលនៅតាមផ្លូវបោះចោលសម្រាប់ព្រះភ្នាអាំងតែអត់គេអត់ដឹងអាំងតែគេអត់ថាឲ្យបោះចោលសម្រាប់ព្រះភ្នានេះនៅតាមផ្លូវលោកគ្រូចង់បញ្ជាក់ជូនអ្នកឲ្យគ្នាដែរតេតូវមួយបរិធានរបស់យើងមួយចំនួនធំបាទជីជីឡានញ៉ៃយើងជីម៉ូតូហើយអ្នកជីឡានបើកញ្ចក់ឡាននោះបោះវឺបាទប៊ីសកបាឡានអ្នកជីម៉ូតូនេះបាទមានទេ បាទអត់ល្អទេអញ្ចឹងអ្នកនរគ្នាដែលជីគ្នាចំនួនក្រៅគួរតែយើងចិត្តទុកដាក់ឡើងវិញកន្លែងទៅនឹងមកឃើញប្អូនឬក៏បងប្អូននៃបោះចោលយើងហាមគាត់ទៅយើងទុកក្នុងឡានទៅចាំដល់ពេលដល់យើងដាក់ក្នុងទងសម្រាមទៅវាអត់មានជីបញ្ហាអីទេយើងចង់ឲ្យឡានរបស់យើងស្អាតណាញ៉ាំហើយបោះចោលទៅក្រៅប៉ុន្តែយើងអត់បានគិតថាយើងចង់ស្អាតឲ្យគេខាងក្រៅក៏ចង់ស្អាតដូចគ្នាដែរចាប់តើបោះទៅវាធ្វើឲ្យបរិស្ថានខ្វក់ពួកទាំងអស់គ្នានឹងបាទ អ្នកខ្លះក៏តែជាគឹកព័រអ្នកខាងនេះខ្ញុំមិនបាននៅ lain នឹងណាខ្ញុំជីះឡានទៅហួសបាត់ហើយអត់ទេថ្ងៃមុខថ្ងៃក្រោយទៅក៏វាប៉ះពាល់ទាំងអស់គ្នាឧទយោថាខ្ញុំបង្កើតនេះជាកំណោសម្រាប់មកអញ្ចេះហើយមិនប៉ះពាល់តែម្នាក់ទេបង្កើតបានតែជាភ្លៀងអាស៊ីតនេះអញ្ចេះនេះដុតអញ្ចេះបង្កើតបានភ្លៀងអាស៊ីតនេះគឺទាំងអស់ហ្នឹងប៉ះពាល់មកប៉ះពាល់ទាំងអស់គ្នានឹងដូចគ្នាបាទនេះដូចគ្នាបាទចៅក្នុងព្រៃទៅញ៉ាំអីក្នុងព្រៃបាទ ទៅដើរលេងក្នុងព្រៃឬក៏ទៅរំលីតាមផ្សេងៗអាងតើអត់មានណាថាគវត្តចោលឯង10គៀនព្រៃនឹងហ្នឹងអត់មានយុទ្ធដាក់ខ្លែងធំសម្រាប់ត្រឹមត្រូវនឹងជារឿងមួយដែលมันល្អទេណាបាទអញ្ចឹងរូបភាពទាំងអស់នេះចាំបងឆាយ៉ាងពីអីគេកូនបាទចាំបងឆាយ៉ាងពីអំពីការជុបរៃហេមែននេះណាថាការជុបរៃហ ó អត់ត្រូវទេណាជុបរៃណាបាទនេះលតាមអញ្ចឹងបាទចាំបងឆាយ៉ាងពីអីគេសម្រាប់ធម្មជាតិ បាទហាមមិនមែនទីសម្រាប់ធម្មជាតិណាបើស្ថាសម្រាប់មិនចឹងហ៎បាទមិនមែនសម្រាប់ធម្មជាតិមិនមែនការជុបរៃទេបាទគឺបង្ហាញអំពីកងវកបរិឋានបាទកងវកបរិឋានឬកអីគេនិយាយថាអីគេបាទកអីគេបោះចោលកសំណល់ប្រទេសប្រទេសផ្ដាស់បាទនាំឲ្យមានកងវកបរិឋាននឹងកខ្វាក់ហ្មងបាទតែមុខទៀតខ្ញុំមានរូបភាពសម្រាប់បង្ហាញអ្នកនរអខ្នីបាទអ្នកនរមើលបាទ តោះលោកគ្រូរូបភាពនឹងធ្វើឲ្យតបានទេបាទមែនទេបាទមានមកក្រុមហ្នឹងក៏គេធ្វើដែរមែនទេគេខំប្រឹងហើយប៉ុន្តែយើងធ្វើមិនឈ្នះអ្នកបោះចោលមិនចឹងហ៎បើអ្នកបោះចោលអត់យល់ដឹងវល់តែបោះចោលរហូតឲ្យក្រុមអ្នកសម្អាតហ្នឹងសម្អាតមិនឈ្នះអ្នកបោះចោលទេបាទខំប្រឹងសម្អាតហើយក៏ប៉ុន្តែមិនឈ្នះអ្នកបោះចោលតែមកតាមសាលារៀនអញ្ចឹងអាចគ្រប់គ្រងបានអញ្ចឹងហ៎បាទអាចគ្រប់គ្រងបានព្រោះនៅតាមសាលានេះមាននយោបាយសាលាមានអីអញ្ចឹងអាចគ្រប់គ្រងបានកាក់សំណល់អាចបោះចោ បាទប៉ុន្តែនេះនេះសឡារីដូចគ្នាប៉ុន្តែគេទៅសហគមន៍ណាមួយហ្នឹងគេទៅទាំងក្រុមអីហ្នឹងណាបាទគេអាចគ្រប់គ្រងសម្រាប់បានប៉ុន្តែវាការធ្វើបែបនេះវាអាចបានដែរបានមួយរយៈពេលយុចបើសិនជាកុមារាកុមារអីអស់ទាំងនេះឬក៏អ្នកនៅក្នុងសហគមន៍ហ្នឹងក៏អាចយល់គាត់ចោលដែរបាទគាត់បោះចោលដែរបាទអញ្ចឹងទោះតែយើងបញ្ជ្រាបការយល់ដឹងទៅក្នុងសហគមន៍ហ្នឹងទៀតថាការបោះចោលសម្រាប់ហ្នឹងវាផ្ដល់ផលប៉ះពាល់មិនខ្លះហើយពួកគាត់យល់ដឹងពីហ្នឹងទៅ តើបគាត់អាចជប់បោះចោលសម្រាប់មែនទេបាក់នេះដូចគ្នាបាទចុះទៅជាបានតែម្ដងដែលដល់គេរើសអុសស្អាតបាទមកតិតមកទៀតបាទបាទដោយសារតែយើងចុះទៅយើងបានមកគ្រាអញ្ចឹងដើម្បីឲ្យល្អយើងត្រូវទៅបជ្រីបទៀតស្បផ្សាយគេប្រាយយុធនីការស្បផ្សាយទៀតបានអាចទៅបាននេះដូចគ្នាបាទរើសសម្រាប់នៅទីសាធារណៈគ្នាខំរើសហើយបោចហើយច្រាយហើយដល់ហើយអ្នកញ៉ាំនឹងញ៉ាំហើយបោះចោលញ៉ាំហើយបោះចោលអត់ខ្វល់បាទអញ្ចឹងជារឿងមួយដែលមិនល្អទេណា អញ្ចឹងរូបភាពនេះវាខុសពីរូបភាពមុននេះបន្តិចបាទរូបភាពនេះចង់មหาញខ្ញុំពីបាទកាថារិសាសាបរិបរិឋានពូមានស្លាប់មួយគេនិយាយថាគេបរិឋានដើម្បីអនាគតយើងឬក៏បរិឋានស្អាតដើម្បីអនាគតយើងធម្មតាបើសិនជាបរិឋានស្អាតយើងក៏รู้បានយូរដែរបើសិនជាយើងផ្ទះយើងស្អាតចំណៃអាហារស្អាតគ្មានជាតិគីមីប៉ុន្តែយើងអីគេនៅជុំវិញផ្ទះយើងសត្វផ្សែងបាទសត្វតែរោងចាក់ធំធំសត្វតែកំណោសម្រាមផ្ទះយើងស្អាតឯប៉ុន្តែនៅក្បែរផ្ទះយើងមិនកំណោសម្រាម ចឹងយើងក៏អត់អត់អាចយល់បានយូរដែរព្រោះយើងតែបឺដល់15ហ្នឹងណាបាទមានន័យថាយើងដកទាំងខាងចញ្ចោចញ្ចោហ្នឹងវាស្រូបយកដល់ក្លិនហ្នឹងអញ្ចឹងវាប៉ះពាល់ដល់សួតរបស់យើងបាទអញ្ចឹងយើងតែមើលទៀតបាទនេះជារូបភាពមួយនៅក្នុងសិព្ភសិក្សាគោរបស់អ្នកនរអ្នកនរគ្នាបាទសិព្ភសិក្សាគោនេះបាទអ្នកគាត់ឃើញដឹងភ្លីមហ្នឹងបាទគេរូបភាពនេះគេចង់និយាយពីអីមើលអ្នកនរគ្នាបាទដឹងភ្លីមហ្នឹងបាទដល់តាម្នាក់នេះក៏គង់តែនិយាយរាយរ៉ាប់ប្រាប់ទៅចាស់ហ្នឹង បាននយីវិបតិរិបរិថាតែបងយើងនឹងថានយីវិបតិរិតាពួកអីនេះតាមជើនេះកັບចៅកັບចៅកັບចៅគ្រឹងតើតកត់មិនយ៉ាងហេះបាទអញ្ចឹងគាត់ប្រកាសជានយីវិបតិរិតាដែរអញ្ចឹងថ្ងៃនេះបាទដើម្បីអឺឲ្យដឹងថាតាយើងនឹងរៀនអំពីអ្វីនោះបាទលោកគ្រូមានឃ្លាសម្ដូរសម្រាប់សូនតាកានអ្នកអរគ្នាទៀតបាទដើម្បីពាជ្រីអ្នកអរគ្នាឡើយអ្នកអរគ្នាមើលបាទលោកគ្រូមានសម្ដូរ5សម្រាប់សូនអ្នកអរគ្នាបាទសម្ដូរទី1តើរដ្ឋានឹងឪពុករបស់គេធ្វើដំណើរទៅឯណាទី2 តានទីនោះរដ្ឋាមានគម្រងនឹងធ្វើអ្វីខ្លះមើលណមានទូអងរដ្ឋាមានទូអងអពុកធ្វើដំណើរទៅណាហើយក៏រដ្ឋាមានគម្រងធ្វើអ្វីខ្លះចំណុចទី3តើរដ្ឋាបានហែលទឹកទន្លេនិងបានចាប់ត្រីដែរឬទេហេតុអ្វីនោះរដ្ឋាគាត់ចង់ទៅហែលទឹកទន្លេហើយចាប់ត្រីប៉ិនសូសតែបានទៅហែលទឹកហើយចាប់ត្រីអត់ទី4តើទន្លេបំពុលដោយរបៀបណា ສົມທោសទី4តើតុនເລត្រូវបំពល់ដល់របៀបណាដល់តុនເລត្រូវបំពល់ទៀតអញ្ចឹងតើតោងបរិຖານហើយមែនទេទី5តើយើងត្រូវធ្វើដូចម្ដេចសំដុសតើយើងត្រូវធ្វើឲ្យໄວខ្លះដើម្បីថារិសាបរិຖານធម្មជាតិស្រំម្ដងទៀតតើយើងត្រូវធ្វើឲ្យໄວខ្លះដើម្បីថារិសាបរិຖານធម្មជាតិអញ្ចឹងអរគីអានឲ្យចាំសម្ដូរហ្នឹងមើលម្ដងទៀតដើម្បីយើងងីស្រួលឆ្លាយពេលយើងអានអធិបត្តិណាបាទ1តើរដ្ឋានឹងឪពុករបស់គេធ្វើដំណើរទៅឯណាទី2តើនៅទីនោះរដ្ឋាមានកម្រងនឹងធ្វើឲ្យໄວ ទី3តារដ្ឋាថាហាលទឹកទន្លេសំដោះតារដ្ឋាបានហាលទឹកទន្លេនិងចាប់ត្រីនិងបានចាប់ត្រីដែរឬទេហើយដល់អ្វីទី4តាទន្លេត្រូវបំពល់ដល់របៀបណាទី5តើយើងត្រូវធ្វើអ្វីក្រៅដើម្បីថារដ្ឋសាបរិស្ថានធម្មជាតិបាទឥឡូវដល់ពួកនេះតើមើលអត្ថបទចង់នឹងថាតើថ្ងៃនេះយើងនឹងរៀនអំពីអ្វីដឹងហើយមែនទេគាត់មិនឃើញព្រមដឹងហើយបាទបាទអញ្ចឹងមានរៀនទី4យើងរៀនអំពីប្រយោជន៍នៃធម្មជាតិដល់ដែរអំណាចរបស់យើងគឺយើងរួមគ្នាថារដ្ឋសាបរិស្ថានបាទអញ្ចឹងថ្ងៃនេះយើងរៀនអំពីប្រភេទអំណាច បាទចឹងអំណានទីទីអរអ្នកនអាចបានច្បាស់ទីទីអរអ្នកនបាទយល់អំពីពាក្យគន្លឹះឲ្យបានច្បាស់ហើយនឹងអាចឆ្លើយសំឆ្លើយសំណួរពេលដែលយើងអានអត្ថបទយល់យើងអាចឆ្លើយសំណួរបានចឹងគោលបំណងនៃអំណាននេះគឺចូលបង្ហាញអំពីការរួមគ្នាថារដ្ឋសាパលិឋានបន្ទាប់ពីរៀនអំណាននេះចប់លោកគ្រូសង្គមតាអ្នកនអាច ស្វែងយល់ពីផលិតកម្មបានច្បាស់សង្ឃឹមថាអ្នកនរអគ្នីអាចចូលរួមថៃរិសាបរិដ្ឋានបតមជាតិតែនៅជំវិញខ្លួនយើងក៏ដូចជាបាននៅជំវិញប្រទេសរបស់យើងនៅក្នុងប្រទេសរបស់យើងឲ្យបានល្អដើម្បីឲ្យយើងមានសុខភាពល្អដើម្បីឲ្យប្រទេសយើងជាប្រទេសមួយដែលមានអីគេបាទបរិដ្ឋានពពពេញទៅដោយភាពមិនដេថាស្រស់បំព្រងហើយពោរបាយតងបាទអញ្ចឹងឥឡូវយើងមើលគោលបំណងសំខាន់របស់យើងនិយាយពីផលិតកម្មអញ្ចឹងយើងត្រូវអានដំណាលទាំងអនខេបាទ ថ្ងៃនេះរដ្ឋាសម្បាយចិនណាគេនឹងឪពុកគេកំពុងជិះរថភ្លើងធ្វើដំណើរទៅកាក់សិដ្ឋានរបស់លោកតាគេនៅតាមផ្លូវរដ្ឋាមើលវាស្រែភ្នំនិងសัตว์ហើយនិយាយទៅកានឪពុកប៉ាខ្ញុំនឹងទៅหาទឹកលេងក្នុងទន្លេដ៏ធំខ្ញុំនឹងចាប់ត្រីមួយចំនួននឹងឡើងដើមដើមឈើទៀតបាទនឹងឡើងដើមឈើទៀតឪពុករបស់រដ្ឋាបន្តែតហើយជីលើកណងក្របីចាប់កង្កែបនិងបេះផ្លែប្លាយឈើ ដោយប៉ាធ្វើកាលពីក្មេងนาะពេលនិយាយថាប៉ាគាត់កាលនៅវិក្កមីងគាត់ធ្លាប់ជីកក្របីគាត់ធ្លាប់ចាប់កង្កែបគាត់ធ្លាប់បេះប្លៃឈើបាទឥឡូវគាត់ប្រាប់កូនគាត់ថាមិនត្រឹមតែតែអីគេហ่าទឹកចាប់ត្រីក្នុងទន្លេទេបាទអាចជីកលេខណងក្របីអាចចាប់កង្កែបអាចបេះប្លៃឈើទៀតងសុបាយមើលទៅណាមែនទេបាទអ្នកអនគ្រីធ្លាប់ជីកក្របីអត់អត់ទេបាទលោកគ្រូធ្លាប់ជីកណាស់ក្របីក្របីបាទតទៀតបាទបន្ទាប់ពីធ្វើដំណើរយ៉ាងយូរពួកគេក៏បានទៅដល់ក បាទលោកតានឹងចៅសបាយចាណានៅពេលបានជួបគ្នាប៉ុន្តែបន្តិចក្រោយមករដ្ឋាបែរជាក្រៀមក្រំចង់យំទៅវិញតាមកពីមូលហេតុអីរដ្ឋាដឹងថាវាមិនអាចហាយទឹកវាមិនអាចជីកទុកហើយវាមិនអាចចាប់ត្រីបានទេនោះរដ្ឋាក្រៀមក្រំហើយព្រោះវាដឹងខ្លួនថាអាចអាចអាចហាយទឹកទេអាចជីកទុកហើយក៏អាចចាប់ត្រីបានដែរណាបាទតែយើងទៅមើលទៀតមានអីទៅ លោកតាបានប្រាប anyway, ់វាប <sharp <sharp ាទលោកត hey, ាប <sharp <sharp ានប្រាប់វាទុន lê ត្រូវបានបំពល់ហើយវាក៏ខ្វក់ណាស់ត្រីមិនអាចរស់នៅបានទេរោងចក្របានមកហោទឹកក៏ខ្វក់ចូលក្នុងទុន lê ចំណែកមនុស្សក៏បំពល់ទឹកទុន lê ដោយបោះកាក់សំណោបផ្សេងផ្សេងដែរកន្លងមកមានការអប់រំពីការបំពល់នេះនេះដែរប៉ុន្តែយើងត្រូវការពេលវេលាទៅទទួលបានផលរដ្ឋាភិបាលនិយាយយ៉ាងក្រំក្រំលោកតាតែក៏អាចទៅមើលតាមជឿទៅម្ធុំ នឹងបែបផ្លៃឈើបានឬទេលោកតានិយាយដល់ការសោកស្នាយឈើជាច្រើននៅក្បែរភ្នំត្រូវគេកាប់អស់ហើយអញ្ចឹងឯងមើលខបបំណងហ៎បាទបំណងມັນអាចបានសម្រាប់ទេបំណងបរដ្ឋថាដៃសាតែអីបាទទលេត្រូវបំពុលបំពុលអស់ហើយបំពុលដល់អីបាទការបង្ហូរកាក់ស្នល់បាទដល់រងចាក់ធំធំបាទបំពុលទឹកទៅហើយអញ្ចឹងវាត្រីវាត្រូវងាប់អញ្ចឹងប្រដ្ឋថាมันអាចនោះទឹកទលេបានទេมันអាចចាប់ត្រីបានទេ ហើយអ្វីដែលគាត់ចង់បានមួយទៀតគឺគាត់ចង់ទៅលានដើមឈើទៅបេះផ្លែឈើប៉ុន្តែគុំដំណងមកគាត់ទៅខកខានដោយសារតើលោកតាមកគាត់អាំប្រាប់ថាម៉េចបាទអាំប្រាប់ថាឈើជីច្រើននៅក្បែរភ្នំត្រូវគេកាប់អស់អស់ហើយបាទអញ្ចឹងអ្នកនរគ្នាអាចឆ្លៃសំណួរបានទេមែនទេបាទប្រកបជាអាចឆ្លៃបានតោះឥឡូវយើងទៅមើលសំណួររបស់យើងទាំងអស់គ្នាសាលឡើងវិញមិញនេះបាទតារាថាក្នុងអពុករបស់គេធ្វើដំណើរទៅឯណាទី1ណាទី2តើនៅទីនោះរដ្ឋាមានគម្រោងនឹងធ្វើអ្វីខ្លះទី3ត តើរដ្ឋាភិបាលឯកទឹកទន្លេនិងបានចាប់ត្រីដែរឬទេហើយអ្វីទី4តើទន្លេត្រូវបំពល់ដោយរបៀបណាទី5តើយើងត្រូវធ្វើបែបខ្លះដើម្បីថារដ្ឋាភិបាលបរិស្ថានធម្មជាតិអញ្ចឹងអ្នកនរគ្នាអានអត្ថបទនេះឡើងវិញហើយរៀនឆ្លើយសំណួរដល់ខ្លួនឯងបន្តទៅឆ្លើយសំណួរហើយសូមផ្ញើចូលមកក្នុង Telegram តខ្លួនរបស់លោកគ្រូអាចផ្ញើចូលក្រុបនេះណាផ្ញើចូលក្នុង Telegram តខ្លួនរបស់លោកគ្រូបាទដើម្បីដាក់បន្ទុកណាអញ្ចឹងអ្នកដែរធ្វើបានបាទ ចាំទៅបាទនឹងបាត់ទ្វារបាទលោកគ្រូដាក់បន្ទប់ឲ្យមែនបាទអញ្ចឹងអានេះយើងគិតណាស់បាទហើយបើកិច្ចការដូចគ្នាចម្លងគ្នាឲ្យតាមបន្ទប់ទាំងពីរបាទឲ្យសូន្យទាំងពីរណាហាមចម្លងគ្នាបាទហើយអ្វីដែលពិសេសជាងការចម្លងគ្នានោះគឺការមើលសៀវភៅកំណែបាទលោកគ្រូឃើញអ្នកដែលមើលសៀវភៅកំណែលោកគ្រូផ្ទៀងបន្តទៅថាដូចជាភើកំណែ បាទក៏ឲ្យធ្លាក់ដែរឲ្យរៀនឆ្លាតខ្លួនឯងណារៀនឆ្លាតខ្លួនឯងចឹងរៀនមួយលោកគ្រូអាចប្រា ᙯ កំណែទេអត្តបដ្ឋមានហើយបាទឆ្លាតខ្លួនឯងលោកគ្រូសូវឲ្យយកបាទខុសត្រូវបន្តិចបន្តួចទៅលើអត្តបដ្ឋតតដល់ជាងមកអត់មានឆ្លាតដូចកំណែទេដូចបះបတ်ក្នុងកំណែហ្មងដឹងតែត្រូវហើយបាទបាទត្រូវបានសូនបាទមានត្រូវពុះអីទេគ្រូជិះវាយសេះឲ្យគឺត្រូវបានសូនណាសូមបញ្ជាក់ជូនណាបាទធ្វើឲ្យ ខ្ញុំតត់ហើយញ៉ាំឲ្យលោកគ្រូក្នុង account ទៅខ្លួនបាទលោកគ្រូបាទសូមអរគុណអញ្ចឹងគូមានប៉ុណ្្នឹងឯងជម្រាបលាណា